តសរង្គជនចេតិមិត្រីប្រតិភូកម្ពុជានិងមន្ត្រី NOC ឥណ្ឌូនេស៊ីបានចុះពីថ្ងៃតាំងត្រៀមរៀបចំពិធីដង្ហែព្រះអគ្គីជ័យកេឡេនាថ្ងៃទី1ខែមេសាឆ្នាំ2023 ប្រតិភូគណៈកម្មាធិការជាតិខេមសុកនិងមន្ត្រីគណៈកម្មាធិការជាតិអូឡ িম ពិកឥណ្ឌូនេស៊ីនៅល្ងាចថ្ងៃទី31ខែមីនាបានជួបពិនិត្យទីតាំងនៅពហុកីឡដ្ឋានជាតិឥណ្ឌូនេស៊ីនៅរដ្ឋធានីហ្សាកាតាដើម្បីត្រៀមរៀបចំពិធីដង្ហែព្រះអគិជ័យកីឡានិងភ្លើងគប់កីឡា SEA Games ASEAN Para Games ឆ្នាំ2023នៅល្ងាចថ្ងៃទី1ខែមេសាការជួបពិនិត្យទីតាំងរៀបចំពិធីដំមានអត្ថន័យនៃដំណើរឈ្មោះទៅប្រកាជាប្រ តាសានលើកលើកដំបូងនៅកម្ពុជានេះមានការចូលរួមដោយលោកហៅសរុនរដ្ឋលេខាធិការក្រសួងកីឡានិងជាពេទ្យជនតំណាងគណៈកម្មាធិការជាតិខេមសុកអមដំណើរដោយលោកបណ្ឌិតសេងប៊ុនសុងទីប្រឹក្សាជាន់ខ្ពស់គណៈកម្មាធិការជាតិអូឡ림픽កម្ពុជានិងមានការចូលរួមពីលោកអ៊ីវហៀងឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសឥណ្ឌូនេស៊ីព្រមទាំងមន្ត្រីគណៈកម្មាធិការជាតិអូឡ림픽ឥណ្ឌូនេស៊ីជាច្រើនទៀតតាមការបញ្ជាក់របស់លោកហៅសរុនខាងភាគីឥណ្ឌ រណេស៊ីបានផ្ដោតការស្វាគមន៍និងកិច្ចសហប្រតិបត្តិការយ៉ាងកក់ក្ដៅជាមួយស្ថានទូតកម្ពុជាដើម្បីរៀបចំពិធីដង្ហែព្រះអគិជ័យកីឡានិងផ្លឹងគົບកីឡា SEA Games ASEAN Para Games ឆ្នាំ2023នៅរដ្ឋធានីហ្សាកាតានិរងៃថ្ងៃសៅឲ្យទទួលបានជោគជ័យតាមគម្រងនឹងមានអ្នកចូលរួមប្រមាណជាង300អ្នកក្នុងនោះក៏មានមន្ត្រីទូតបណ្ដាប្រទេស ASEAN និងកីឡាករគុណលបកតោដែលកំពុងវខាត់នៅទីនោះចូលរួមរដ្ឋ ហើយនឹងអបអរសាទរផងដែរបន្ទាប់ពីពិធីដង្ហែនេះទទួលបានជោគជ័យក្នុងការរៀបចំនៅប្រទេសវៀតណាមនិងហ្វីលីពីនកាលពីថ្មីថ្មីនេះ